Tăng phí mà xong anh bạn thì việc chôn bom bom chưa bật mặt đỏ tẹt tôm nâng chùm lúa nơi ai chơi chùm vả crom hôn OCIC chỉ môi nâng bật chưa bật mặt ở luôn nơi mình đồng nô rồi giờ về tràn chân nam nam mặc hơi đòi mình miên tâm nó sai nam buổi tệ chẳng nơi thay đi no mà rom bom bom tờ cán khai cọ con mình mà đỏ nhưng mà chữ ដែលជាប្រវត្តិនៅខាងស្រុកស្រែអំបិលជំលោះជាមួយនឹងខាងក្រុមហ៊ុនស្កតថ្ងោស្កអំពៅហ្នឹងមកចិត្តដល់ឆ្នាំដល់ហើយនៅតែមិនមានដំណោះស្រាយរហូតដល់បងប្អូនប្រជាពលរដ្ឋលើកគ្នាមកភ្នំពេញហើយនេះក៏មិនមែនការលើកមកម្ដងដែរមិនយាយពីបាត់ចំនួនដងយុរ៉ុបផ្លេចបាត់ទៅហើយចា៎អញ្ចឹងដឹងថាបាទរូបភាពបែបណានៅពេលដែលបងប្អូនជាបាទ chăng sầm rạp bánh hà đầy thli bà khen nhom chăm mình chơi tê cứ chỉ rương môi đặt nặng đặt non luộc nhộp chật tục nặng khăng một phần tiền đó hồi lúc tay tay bẩn chia ai mình trây nặng cào ai ăn được vót để bàn mưng mắt ở với đại chi pro sa robot sập đại vẽ pon chỉ môi nâng chùm lúa đầy thli tiền đó hai tình năng ở rương đây sang bật tiền phòng đại bà dân nơi đồng bọn na nơi chùm nói na đại công hôn na muối lúc ở tờ tu ban nơi bạn đà dương hai tha lý khách bạn so cho no chạy tôn chùm bôi nâng đây sang bật tiền hai bữa sân chi cần lại nút bà bò lòng đây bong bò mà chia bà rốt sông đó sài cô nơi dù bái bạn ai cũng còn phong tai cần lòng tay khơi tha mình trai nặng cao nặng chmuôn cái đôi chi crom hôn môi chùm đuôn nặng hạ bay đôi chi cực lớn hạ bay đôi chi bạn mình ở dốc chất tốc đạn tân nặng và sạc là một sân đại lúc bây giờ mình dốc chất tốc đạn rưu co cực lớn thua ai tắc này bom ôm rồi chi pro lục sọc chọc chẳng chẳng rương khá lại bom ôm của bạn đắng á đọc chẳng nàm đọc pram chân nam nơi ta mần toàn miên đồng nó sài nà môi xâm rạp của quả tê chân khăn ông niêm chỉ nhẹ xa bò rồi miên lược dọc một bò rồi miên đi mần mên miên cô bầm non nà môi thả chong ở rì côn rưu cỏ chong liếp bò tê còn tẩn nông rụp phía bớt xâm lệnh bớt chung đó là bông bà ôn bà chìa bà rốt tài bà nọc ở nhà đang xây chân còn bông bà ôn chả lòng tha thiền âm dục bồ đề miên bị cả run tràn ở viên bóng bồ bị siêu bồ đề cả run tràn chỉ muốn nâng sự mặt cạnh nâng nằm bay bẩn tích bóng áp đưa con nằm bay liên bồ đề lơ bạn một cô na mỗi ọt thì cứ dương miên sức trong tại dục nữa ở bay bớt chun bóng bồ bị siêu bồ đề thiền âm mình men chia sự tham ban miên sự mặt cạnh đưa con chia sự tham ban tuần là cả na mùi tê hơi ở vậy đại thiên âm một trăm khơi bạn cái nhà đang xây cái trăm khơi này bạn trăm khơi ấy trăm khơi khác mà cái nhà đang xây việc chụp bom bom chiếu bắn đập bể đại khơi mà rút phim bạn đi đập bể đại khơi tin đập phim bạn đi ta sầm rạp cái nhà đang xây mình bạn trong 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 sạm tình nữa
ចាសម្រាប់នេះខ្ញុំតោះគឺចង់ឃើញការដោះស្រាយដោយសន្តិវិធីដោយយុត្តិធម៌ដោយស្មារតីដោយតម្លាភាពមិនចង់ឃើញការដោះស្រាយណាមួយដោយប្រើអំពើហិង្សាឬក៏ដោះស្រាយដោយភាពអយុត្តិធម៌សងទៅខ្មៅខ្មៅទៅសទៅជាម្ចាស់ដីទៅជាជនល្មើសជនល្មើសទៅជាជនរងគ្រោះអីទៅដល់តលិនឬក៏ទឹកភ្នែកសបោរបស់បងប្អូនជាប្រវត្តិយ៉ាងទីចាអរគុណមែនទែនកញ្ញារស័យដែលបង្ហាញពីជំហររបស់ខ្លួនមកគឺចង់ឃើញក្នុងនាមជាពលរដ្ឋម្នាក់ហើយក្នុងនាមជាពិធីករម្នាក់ដែរនោះគឺចង់ឃើញការដោះស្រាយណាមួយបាទដោយមិនបង្កទំនាស់ទេដោយសន្តិវិធីអាចទទួលយកបានទាំងសងខាងហើយបាទក្នុងនាមយើងជាអ្នកសារព័ត៌មានពិតជាមិនចង់ឃើញរូបភាពណាមួយដែលជារូបភាពហិង្សាទេចា៎បាទទាំងភាគីបងប្អូនប្រជាពលរដ្ឋទាំងភាគីអញ្ញាធម៌ដូចគ្នាអញ្ចឹងតកតងនឹងរឿងនេះបងប្អូនគាត់មានចង្អល់ហើយថាតើកើតពីណាអីពីណីអញ្ចឹងទៅអញ្ចឹងប្រជាពលរដ្ឋដែលលោកមកពីខេត្តកោះកុងក្នុងស្រុកស្រែអំបិលនិងស្រុកបន្ទុំសាគរជិត100នាក់បានប្រមូលផ្ដុំគ្នានៅមុខក្រសួងដែនដីដើម្បីឲ្យក្រសួងជួយដោះស្រាយទំនាស់ដីធ្លីរបស់ពួកគាត់ដែលអូបន្លាយអររយៈពេល10ឆ្នាំមកហើយពួកគាត់អត់ទៅណាទេអត់ទៅណាទេអង្គុយចាំជួបអាដាមជាសភារៈរដ្ឋមន្ត្រីក្រសួងដែនដីគាត់មិនហ្នឹងបាទកាលពីម្សិលមិញតែបងប្អូនមានទំនុកចិត្តខ្ពស់ទៅលើអាដាមតែម្ដងថាបើសិនជារឿងណាក៏ដោយឲ្យតែអាដាមជាមុខច្បាស់ជាដោះស្រាយចេញជាមិនខានអញ្ចឹងនៅពេលដែលបងប្អូនគាត់រងចាំជាច្រើនម៉ោងមិនមានថ្នាក់ដឹកនាំឬក៏មិនមានបាត់ខាងបងបងស្ថាប័នណាលោកចោះមកជួបទេអញ្ចឹងគាត់មានជម្រើសមួយសម្រាប់គាត់ថាជម្រើសចុងក្រោយគាត់ថាបានគឺធ្វើការបាត់ផ្លូវតែម្ដងនៅពេលដែលធ្វើការបើកផ្លូវជំរឿសរបស់អាជ្ញាធរដើម្បីកម្ចីបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរទៅមកមានការស្ទះចរាចរណ៍ឬក៏មានបញ្ហាអ្វីមិននោះក៏ធ្វើការបាទឲ្យបងប្អូនប្រជាពលរដ្ឋនឹងបើកផ្លូវមកវិញចា៎រហូតដល់មានការប៉ះទង្គិចនេះប៉ះទង្គិចបាទប៉ះទង្គិចបែបណាបាទទស្សនាបាទវីដេអូភាសាទៀតជាមួយនឹងសហការីទាំងអស់គ្នានេះគឺជាទិដ្ឋភាពមួយដែលបងបងសន្តិសុខខាងខណ្ឌចំការមនជាមួយនឹងបងប្អូនប្រជាពលរដ្ឋប៉ះតង្កិចគ្នាមិនប្រាយប៉ុន្តែបន្ទាប់ពីប៉ះតង្កិចទៅក៏មានការសម្របសម្រួលពីលោកអភិបាលខណ្ឌរួមវិញអញ្ចឹងចង់ដឹងសម្ដីរបស់បងប្អូនប្រជាពលរដ្ឋបែបណាតទៅជាមួយនឹងរឿងរ៉ាវទំនាស់រហូតដល់10ឆ្នាំជាងនោះបាទតាមដានជាមួយនឹងលោករដ្ឋអង្គនេះពួកយើងអត់មានជំរឿពួកយើងទៅបាត់ផ្លូវប៉ុន្តែពួកខ្ញុំនៅតែរំពឹងទុកថាពួកបន្ទាប់ពីនេះมันមានអន្តរាគមអីទៀតពួកយើងនឹងធ្វើសកម្មភាពដល់ទៅកន្លែងមួយទៀតដែលកន្លែងនោះគឺជាផ្ទះសម្ដេចនាយករដ្ឋមន្ត្រីចុងក្រោយនេះពួកយើងมันរំពឹងទៅលើអ្នកណាទៀតទេដោយសារតែពួកយើងជួបតែរឿងអកុសលរុញច្រានវាយដំជេរប្រមាថពីសំណាក់ក្រមសន្តិសុខនិងកងកម្លាំងប្រដាប់អាវុធដូចជាអាជ្ញាធរសមត្ថកិច្ចនគរបាល PM ជាដើមខ្ញុំធ្វើតាំងពីកូនខ្ញុំនៅទូចខ្ញុំទៅធ្វើដីនោះឈើប៉ុណ្ណេះខ្ញុំរែកកូនខ្ញុំទៅតាំងប្តីតាំងប្រពន្ធហើយប្តីខ្ញុំធ្វើទៅហ៊ានដើកៅមួយដល់ពេលខ្ញុំធ្វើដូចជាស្រីមេម៉ាយប្តីខ្ញុំធ្វើទៅហ៊ានខ្ញុំបានលុយនោះដីប្រាក់ខែប្តីខ្ញុំសុខចិត្តជួលគេយកទៅកាប់ព្រៃកាប់
ឈើដើម្បីដីរបស់ខ្ញុំនោះហេតុអីក៏ពួកក្រុមហ៊ុននេះមកលួចលន់យកដីរបស់ខ្ញុំពួកយើងអត់មានជំរឿពួកយើងទៅបាត់ផ្លូវប៉ុន្តែពួកខ្ញុំនៅតែរំពឹងទុកថាពួកបន្ទាប់ពីនេះมันមានអន្តរាគមអីទៀតពួកយើងនឹងធ្វើសកម្មភាពដល់ទៅកន្លែងមួយទៀតដែលកន្លែងនោះគឺជាផ្ទះសម្ដេចនាយករដ្ឋមន្ត្រីចុងក្រោយនេះពួកយើងมันរំពឹងទៅលើអ្នកណាទៀតទេដោយសារតែពួកយើងជួបតែរឿងអកុសលរុញច្រានវាយដំជេរប្រមាថពីសំណាក់ក្រមសន្តិសុខនិងកងកម្លាំងប្រដាប់អាវុធដូចជាអាជ្ញាធរសមត្ថកិច្ចនគរបាល PM ជាដើមខ្ញុំធ្វើតាំងពីកូនខ្ញុំនៅទូចខ្ញុំទៅធ្វើដីនោះឈើប្រប៉ុនប៉ុណ្ណេះខ្ញុំរែកកូនខ្ញុំទៅតាំងប្តីតាំងប្រពន្ធហើយប្តីខ្ញុំធ្វើតិហ៊ានដើអើកៅមួយដល់ពេលខ្ញុំធ្វើដូចជាស្រីមេម៉ាយប្តីខ្ញុំធ្វើតិហ៊ានខ្ញុំបានលុយនោះដីប្រាក់ខែប្តីខ្ញុំសុខចិត្តជួលគេយកទៅកាប់ព្រៃកាប់ឈើដើម្បីដីរបស់ខ្ញុំនោះហេតុអីក៏ពួកក្រុមហ៊ុននេះមកលួចលន់យកដីរបស់ខ្ញុំពួកយើងបានអញ្ចឹងបងប្អូនប្រជាពលរដ្ឋដែលលោកបានមកពីខេត្តកោះកុងមានស្រុកស្រែអំបិលជាមួយនឹងស្រុកបទុមសាគរតែប្រមូលគ្នាជិត100នាក់ដែលលោកមិនអាចទ្រាំទ្រនឹងការរំលោភដីធ្លីរបស់ក្រុមហ៊ុនកោះកុងដែលមានឈ្មោះថាកោះកុង Sugar and Plantation ជាក្រុមហ៊ុនស្ករអំបៅអញ្ចឹងណាចា៎ចឹងបន្ទាប់ពីมันមានការដោះស្រាយណាមួយសម្រាប់បងប្អូនប្រជាពលរដ្ឋទេដែលបងប្អូនគាត់លើកឡើងថាគឺមកដល់ពេលបច្ចុប្បន្ននេះដីប្រមាណជា850ហិកតាត្រូវបានឈូសឆាយដោយក្រុមហ៊ុននេះជាការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋក្នុងស្រុកស្រែអំបិលនិងស្រុកបន្ទុំសាគរតែម្ដងពលរដ្ឋទាំងអស់គឺ125កុសាននៅក្នុង4ឃុំអញ្ចឹងរំលឹកពីមុនដែលខ្ញុំបានជម្រាបជូនបងប្អូនប្រជាពលរដ្ឋហើយពីមុនខ្ញុំក៏ធ្លាប់បានទៅឡាយនៅមុខក្រសួងដែនដីដែរក៏ទៅឡាយខ្ញុំចាំបាទក៏ទៅឡាយបងបងប្រជាពលរដ្ឋដែលលោកមកពីខាងស្រុកស្រែអំបិលនិងស្រុកបន្ទុំសាគរដែរជិតមួយឆ្នាំមុនមកដល់ឥឡូវនៅតែមិនមានដំណោះស្រាយណាមួយសម្រាប់ពួកគាត់ទេបាទអញ្ចឹងបន្ទាប់ពីមានការប៉ះទង្គិចមិនប្រើបាទក៏មានបាទវត្តមានរបស់លោកកែវសំណាងអភិបាលរងខណ្ឌចំការមូនចេញមកដោះស្រាយអញ្ចឹងនៅពេលដែលមានអញ្ញាធរលោកចេញមកដោះស្រាយអញ្ចឹងខ្ញុំក៏សាទរដែរហើយក៏សូមពលឿននៅការដោះស្រាយទំនាស់ដីធ្លីនេះឲ្យមានប្រសិទ្ធភាពផងដែរមិនអញ្ចឹងកញ្ញារឿងស្អីចាបាទអញ្ចឹងតកតងជាមួយនឹងបញ្ហានេះពីកម្មវិធីយើងបាទមិនមានច្រើនទេគ្រាន់តែសូមសនំពរដល់អញ្ញាធរជាពិសេសនឹងដល់ក្រសួងដែនដីតែម្ដងសូមមេត្តាពន្លឿនជួយដោះស្រាយបាទរឿងរ៉ាវចំនួនដីធ្លីជូនបងប្អូនប្រជាពលរដ្ឋផងដើម្បីឲ្យពួកគាត់ហ្នឹងអាចទៅបំពេញការងារស្រែចម្ការឬក៏បាទការងារឡើងថ្នោតឬក៏បាទអីផ្សេងហ្នឹងទៅពីព្រោះឡើងមកភ្នំពេញម្ដងឃើញថាពួកគាត់រអ៊ូខ្លាំងណាស់បងខ្លះហ្នឹងត្រូវទៅគេងវត្តបងខ្លះហ្នឹងត្រូវតែគេងកន្លែងណាដែលអត់ទៅអត់អស់លុយអញ្ចឹងណាចាគាត់ត្រូវចំណាយទាំងទៅចំណាយទាំងមកចំណាយទាំងការហូបចុកអញ្ចឹងគ្រាន់តែចង់ឃើញបងប្អូនប្រជាពលរដ្ឋអាចទៅពេញការងារឬក៏ស្រែចំការដែលគាត់ធ្វើលើមុនទៅឲ្យបានធ្វើឡើងវិញទៅប៉ុណ្ណឹងទេចាព្រោះថាបើសិនជាគាត់មិនចាប់គាត់មិនមែនចំណាយពេលវេលាចំណាយលុយចំណាយនេះមកឡើងធ្វើបាតុកម្មអញ្ចឹងទេយ៉ាបើសិនជាគាត់មិនទទួលភាពអយុត្តិធម៌ណាមួយណាហើយធានអំបាទក្នុងនាមជាសារព័ត៌មានមួយដែរក៏មិនទាន់ឬក៏មិនបានចោទប្រកាន់ទៅបងប្អូនប្រជាពលរដ្ឋឬក៏មិនបានចោទប្រកាន់ណាមួយទៅកាន់ក្រុមហ៊ុនបាទស្គាល់អំពើដែរតែគ្រាន់តែចង់ឲ្យបងប្អូនបានទស្សនាអ្វីដែលជាសម្លេងពិតរូបភាពពិតតែប៉ុណ្ណោះមិនមានក្នុងគោលម្ដងណាមួយទេហើយនឹងរងចាំមើលទាំងអស់គ្នាចំណាត់ការរបស់លោកអភិបាលស្រុកទាំងពីរតែម្ដងស្រុកស្រែអំបិលនិងស្រុកបន្ទុំសាគរតែម្ដងបាទហើយក៏សូមអរគុណផងដែរដល់បងខាងកោះកុងបាទដែលនាំយកព័ត៌មានជូនបងប្អូនប្រជាពលរដ្ឋថាតើមានដំណោះស្រាយណាមួយសម្រាប់បងៗដែលគាត់ឡើងមកភ្នំពេញឥឡូវយើងបញ្ចប់រឿងនេះយើង
ានរឿងមួយដែលសា